ូនបានទេបងហេតុ អីបានជាយើងនាំបច្ចេកវិទ្យាថតរូបបែប 3D printing មកនៅក្នុងស្រុកខ្មែររបស់យើង ហេតុផលដែលខ្ញុំយកបច្ចេកវិទ្យានេះមកដោយសារតែទី1ខ្ញុំមើលឃើញថាខ្ញុំចង់ឲ្យប្រទេសកម្ពុជាយើងគាត់ទទួលដឹងថានេះគឺជាបច្ចេកវិទ្យាចុងក្រោយគេពេលដែលយើងដាក់រូបយើង print ចេញមកអញ្ចឹងហាក់បីដូចជាយើងបានមើលឃើញសភាវៈរបស់យើងមានថារូបរាងយើង360ដឺក្រេហ្មង មានការស្នើសុំមួយថាតើអាចយករូបថតមកដាក់បានអត់យកមកដាក់ចំនួនបានអត់ កាប់ផាត់អូនរូបថតយើងពេលដែលអតិថិជនគាត់ចង់ផ្ញើមកព្រោះមានចិត្តច្រើនសំណួរមែនទែនដែលគាត់ចង់បងខ្ញុំចង់យកថតដើម្បីឲ្យ surprise គ្រួសារខ្ញុំ surprise នេះ surprise គ្រប់គ្នាមនុស្សតែខ្លួនឯងស្រឡាញ់ប៉ុន្តែជាការទៀមទាមានន័យថាបងចង់លើកទឹកចិត្តជំរុញឲ្យអតិថិជនទាំងអស់គឺគាត់អញ្ជើញមកអញ្ជើញគាត់មក share out សម្រាប់ធ្វើការ scan ទៅវិញពីព្រោះអីពេលដែលរូបថតពេលដែលដាក់មកយើងយកទៅអីបើសិនជាជារូបរបស់យើងមុខរបស់យើងតែមិនមែនជាខ្លួនរបស់យើងសម្រាប់ខ្ញុំគឺខ្ញុំជំរុញឲ្យអតិថិជនទាំងអស់គឺគាត់មកទីនេះដើម្បីធ្វើការថតជាការកំសាន្តផងជាការឲ្យសប្បាយចិត្តពីព្រោះជាការ surprise មួយដែលគាត់ដឹកដៃមើលតែគាត់ស្រឡាញ់យកមកថតហើយជួបជាមួយនឹងបរិយាកាស85កាមេរ៉ាដែលបើកមករយៈពេល3វិនាទីនេះគឺគាត់មានអារម្មណ៍ថាអូគាត់គាត់នឹងថាអូគាត់នឹកឃើញថាពេលដែលរូបគាត់ដែលចេញមកហ្នឹងគឺដូចគាត់មែនតើហើយពេលដែលចេញមកទៀតរត់តែមានការ surprise ទៅទៀតពីព្រោះវាជាខ្លួនរបស់គាត់ជាមុខរបស់គាត់។